Bà quý mấy em à mui nơi bà cáo à đang phòng này ao giờ chơi gì à mui xuất mạnh rồi tao thốt bà chân thái hai chân tham á bệnh nhà cầm phòng ហើយបោះដូរគុំអត់ទៅធ្វើប្រាក់អត់ទៀងអត់កាយបាទនេះឈ្មោះនេះឈ្មោះត្រូវហើយហើយខ្ញុំថាមិនខ្ញុំថាវាអត់អីលេងទេគឺខ្លាជើងហើយដល់ពេលហើយចង់ហើយពួកអត់បៃតងត្រូវពួកបៃតងនេះប៉ះទៅពួកបៃតងមកអមិញអត់ឈ្នះវាទៅត្រូវហើយទៅមកអត់ទៀងថ្នាក់ជាលេងមួយហើយអត់តែវាឲ្យលេងលេងមួយអត់ទៀងថ្នាក់ឲ្យលេងមួយលេង ខាងខាងមិញបាទមកទៅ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 ទ
Yeah.
สตูมือสันบอลđâu hà thì chắc thôi chắc là 100 mục tiêu rồi định hà rất tạo vì sao chắc chắc 100 mục tiêu rồi đấy chiều sáng bạc làm
đi sau đi đó thôi vào lấy lại cho anh mà bây giờ anh ơi tới dạ bạn thơ đó nha. Lấy bạn thơ đó hay ơi. Nhung phi. Bạn on cái chàng. Em. Chờ. Quả này lấy cục phần. Đúng không? Trời ơi. Thằng ơi à. Ơi trên này chứ. Con nào nó đó. Anh đâu rồi? Sai xin lấy nha. Hai xin lấy. Sai năm bên xin lấy. Chạy trên cái nệm quạt này tiền. Anh góp 4 này. Bạn thơ với nhau, bạn thơ với nhau. Bao. Ngược lại không nè. Mày về họ sạc bá cả làng, tay họ còn bà là. Mau bị na đi. Bạn.
Ba mình ไปฉันตะบุกเตี้ยมาแต่สาก็ตัดตึงปีปอนปูนได้มาอายุเคยบัดแต่มีสมัครเพียบรอมาตายหายว่ะโอ้โหอยู่
ល្អមកព្រុនបាទចេះលេងហើយបាទចាប់ដើមចេះលេងហើយអូហូអាមកស្បាយវិផនរាបាទតែសគ្រោះបានដល់បាទលឹមរតនាមកតែមកស្បាយពីវិនតេងតែមិនដល់បាទអ្វីមិនផ្លែងយើងកលាករលេងបាទសុបាយមកបាទលេងមានគាត់ទេបាទតែពេលនឹងទីមិនដឹងខាងណាឡើងខាងណាធ្លាក់ទេបាទអ្នកឡើងទៅយកលេខ1លេខ2ជួយជាមួយ Blue Soccer រីឯអ្នកចាញ់ទៅជួបជាមួយ Fan Sport បាទស្អែកទី4គូដល់ដែរបាទលេខ3លេខ4និងលេខ1លេខ2បាទក្រុមចាំនេះបាទធ្វើបាត់តាំងបានមេដៃដូចឆ្នាំមុនបាទតែពៀនគឺពៀនអេមតែម្ដងបាទពៀនចាក់ឲ្យឆាប់បាត់ដោយតារាឲ្យយកមីក្រូណាក្លៀរឲ្យមិនទេបុកឆេងចាប់តារាជឹកលោណាប្លុកទៅឆេងមកជើងទៀតអូបាទសុំទៅសើពីរុនមុខចៅមិញពីតារាបាទមួយជើងស្ដាំទៅរុនបាទជួយសង្គ្រោះបាទអត់ជួយបានទេបាទបុកផូតូបាទn
ជាបន្តទៀតហើយមិនទេអាចគ្រូប្រាប់បានទេមិនបានទេបាទកាលឲ្យត្រូវកន្លែងគ្រូប្រាប់បាទចូលរួចចូលប្រេងតរិនចូលវិញមិនចូលអើយសំរិទ្ធិតាមកាយមិនបានមានផាណារ៉ាបាទក្រុមបាទផាណារ៉ាគឺខ្សែតែពេលដំណាលរបស់វិទ្យាល័យសុខឯភ្នំនៅលើទីទី19នេះបាទតាមអាយុវ័យក្មេងដែរបាទតែ2ឆ្នាំទៀតក៏នៅលេងឲ្យបានដែរបាទផាណារ៉ាបាទចូលរួមជាបាទបាទពេលយកខោមកពេលបន្តិចតិចបាទពេលតែមកត្រូវទីទេបាទបាទពីលេងជាមួយនឹងលំរតនាបាទហើយអាសបងកែសបងអត់ទេអត់ទេភិរុននិសិទ្ធមុនបាទជួយយើងជាកលាកោដែរពីលេងទៅលេងអស់ដែរបាទចាំទៅអូនចាំអញស្វាគមន៍ទៅចាភិរុនចូលកាត់វិញហេកាយជាប់ហើយបរតនាសុទ្ធចោលអាចថែមកាយកាយកំមៃហោះកាយកាយកំមៃហោះកាយកាយមួយមួយកាយក្រោយបន្តិចរតនាសុទ្ធចោលវិជ័យតើកលាករដែរសុតហាញអង្គុយកលាករសុតហាញអង្គុយអង្គុយមកមុខបីចាហានកលាករបំរុងតែចូលសុតអូកលាករសុតហាញអង្គុយមុខបីចាហានតើលឿនមកអង្គុយមុខបីចាហានបែរទៅអង្គុយមុខកលាករលេងហាយឈូកលាករសុតហាយឈូតែមកទឹកទេសម្រាប់ខ្ញុំទៅក្នុងវរីហើយពេលគឺថ្ងៃប្រាក់ថ្ងៃទៅចង់បានទៅបែកលឿនទៅបែកបែកកាលឿនទៅបែកបានលេខ3កាត់លឿនអូអត់ចូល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 បីបីអត់ចូលអត់ចូលហោះអាកុយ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 អូនេះមកស្ទើរទៅលើសុខរស់ស៊ីដែររស់ស៊ីជាកម្មមួយដែលល្អបាទក៏ប៉ុន្តែតែសុខបកមិនស្អាតឡើយលេខ3 4នៅថ្ងៃស្អែកបន្តទៀតហេ